ហងមាស Flash News សូមស្វាគមន៍នាយករដ្ឋមន្ត្រីសម្រាប់វះកាត់ការតែងតាំងទីប្រឹក្សាឬជំនួយការដោយទទួលបានងារតែគ្មានឋានៈស្មើឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានសម្រាប់វះកាត់តែងតាំងទីប្រឹក្សាឬជំនួយការថ្នាក់ដឹកនាំក្រសួងស្ថាប័ននានាដើម្បីកុំឲ្យប៉ះពាល់ប្រសិទ្ធភាពការងារជាសមរភាពរួមរបស់រាជរដ្ឋាភិបាលជំរើសចំនួន3សម្រាប់ការសម្រេចចិត្តរបស់នាយករដ្ឋមន្ត្រីនោះគឺទី1ការតែងតាំងត្រូវរិះសាទុកឲ្យនៅដដែលទាំងមន្ត្រីក្របខណ្ឌរាជការនិងកងកម្លាំងប្រដាប់អាវុធមានងារជាទីប្រឹក្សាហើយទទួលបានឋានៈស្មើជំរើសទី2គឺការអាកាត់ដោយទទួលបានតំណែងតែមួយប៉ុណ្ណោះសម្រាប់មន្ត្រីម្នាក់ដោយឡែកជំរើសទី3វិញគឺការសម្របសម្រួលតាមយុទ្ធសាស្ត្រឆ្នះឆ្នះដោយផ្ដល់ងារជាទីប្រឹក្សាដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធតែមិនមានឋានៈស្មើនោះឡើយការថ្លែងនេះធ្វើឡើងនៅក្នុងជំនួបជាមួយគណៈកម្មការជិត2ម្នាក់នៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលនាព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2023នេះឯកឧត្តមបណ្ឌិតបានបន្តទៀតថាចំពោះអ្នកតែងតាំងតំណែងរួចហើយគឺត្រូវទុករយៈពេល6ខែដើម្បីឲ្យមន្ត្រីពាក់ព័ន្ធធ្វើការសម្រេចចិត្តប៉ុន្តែនាពេលដ៏ខ្លីខាងមុខនឹងមានការចេញព្រះរាជក្រឹត្យកំណត់អំពីការផ្តល់គរមងារជាទីប្រឹក្សាឬជំនួយការថ្នាក់ដឹកនាំក្រសួងស្ថាប័ននានាហើយចាប់ពីពេលនេះតទៅគឺគ្មានការតែងតាំងមន្ត្រីរាជការទទួលបានងារជាទីប្រឹក្សាគ្មានឋានៈស្មើតទៅទៀតនោះឡើយឯកឧត្តមបញ្ជាក់ថាការសម្រេចចិត្តអាកាត់បែបនេះគឺដើម្បីកុំឲ្យប៉ះពាល់ដល់ប្រសិទ្ធភាពនៃការប្រតិបត្តិការការងាររដ្ឋបាលហើយយន្តការនេះក៏ត្រូវអនុវត្តសម្រាប់វិស័យឯកជនដូចជាអុកញ៉ាអ្នកអុកញ៉ាឬក៏ជាមេធាវីដែលជាក្របខណ្ឌដាច់ដោយឡែកគឺអាចទទួលបានងារជាទីប្រឹក្សាតែគ្មានឋានៈស្មើនោះទេរាជរដ្ឋាភិបាលកំពុងរៀបចំទីទួលសុវត្ថិភាពដើម្បីត្រៀមទទួលប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ដោយសារស្ថានភាពការប្រែប្រួលអាកាសធាតុក្នុងឆ្នាំនេះទឹកជំនន់កើនឡើងរហ័សនោះគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានស្នើដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់និងភាគីពាក់ព័ន្ធត្រូវពង្រឹងទីទួលសុវត្ថិភាពថ្មីនិងរៀបចំទីទួលសុវត្ថិភាពដែលមានស្រាប់ដើម្បីត្រៀមទទួលប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់លោកគុណគីមអនុប្រធានទី1នៃគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបញ្ជាក់ក្នុងឱកាសចុះទៅពិនិត្យការសាងសង់ទីទួលសុវត្ថិភាពនៅខេត្តត្បូងឃ្មុំកាលពីថ្ងៃម្សិលមិញថាដោយមើលឃើញពីស្ថានភាពទឹកជំនន់កើនឡើងជារៀងរាល់ឆ្នាំនិងមានសភាពប្រែប្រួលជាបន្តបន្ទាប់ទើបមានការរៀបចំទីទួលសុវត្ថិភាពថ្មីនិងទីទួលសុវត្ថិភាពដែលមានស្រាប់នៅក្នុងតំបន់ប្រឈមដោយទឹកជំនន់នេះទុកទទួលប្រជាពលរដ្ឋដែលជម្លៀសពីផ្ទះរបស់ពួកគេលោកក៏បានជំរុញអាជ្ញាធរមូលដ្ឋានដែលប្រឈមនឹងទឹកជំនន់ត្រូវរៀបចំទីទួលសុវត្ថិភាពវត្តអារាមនិងសាលារៀនផងដែរហើយសហការជាមួយអង្គការដៃគូសូមបញ្ជាក់ថាបច្ចុប្បន្ននេះទីទួលសុវត្ថិភាពដែលបានសាងសង់រួចរាល់មានចំនួន9ទីតាំងនៅតាមបណ្ដាខេត្តដែលងាយរងគ្រោះមានដូចជានៅខេត្តកំពង់ធំមាន5កន្លែងកំពង់ឆ្នាំង2កន្លែងនិងខេត្តពោធិ៍សាត់2កន្លែងរថយន្តដឹកប្រេងក្រឡាប់អ្នកភូមិផ្អើលនាំគ្នាទៅដងទុកប្រើដោយមិនគិតពីហានិភ័យរថយន្តដឹកប្រេងមួយគ្រឿងចំនួន 32,000 លីត្របានក្រឡាប់ផ្ងារជើងហៀប្រេងពេញដងផ្លូវគណៈបើកកិច្ចចេញពីរថយន្តមួយគ្រឿងទៀតដែលបើកបោឆ្លងកាត់ពីមុខបណ្ដាលឲ្យសង្កត់ម៉ូតូកង់3មួយគ្រឿងខូចខាតធ្ងន់ធ្ងរប៉ុន្តែអ្វីដែលជាបញ្ហាឲ្យគ្រោះថ្នាក់បំផុតនោះនៅពេលដែលរថយន្តដឹកប្រេងក្រឡាប់គេឃើញប្រជាពលរដ្ឋដែលជាអ្នកភូមិរស់នៅក្បែរៗនោះបានផ្អើលនាំគ្នាទៅដងប្រេងដែលហូរចេញពីរថយន្តនោះទុកប្រើដោយមិនបានគិតពីគ្រោះថ្នាក់បន្តិចណានោះឡើយគួររំលឹកថាហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី31ខែសីហាម្សិលមិញស្ថិតនៅភូមិអណ្ដូងជ្រោះឃុំអំពើស្រុកកំពង់សៀមខេត្តកំពង់ចាម
រដ្ឋបាលខេត្តក្រចេះព្រមមានក្រុមហ៊ុនណាដែលធ្វើឲ្យថ្មម៉ាបទម្ងន់រាប់តោនធ្លាក់នៅតាមផ្លូវរដ្ឋបាលខេត្តក្រចេះបានព្រមមានចាត់វិធានការតាមច្បាប់ដោយគ្មានការលើកលែងឡើយចំពោះក្រុមហ៊ុនដឹកជញ្ជូនណាដែលនៅតែធ្វើឲ្យថ្មម៉ាបធ្លាក់នៅតាមផ្លូវសាធារណៈបង្កឲ្យមានគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរលោកគុំកំនីអភិបាលរងខេត្តក្រចេះបានណែនាំដល់តំណាងក្រុមហ៊ុនដឹកជញ្ជូនថ្មម៉ាបទាំង25ត្រូវបញ្ឈប់ការដឹកថ្មម៉ាបសំពីងសំពូងធ្វើឲ្យជ្រុះនៅតាមដងផ្លូវបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋពិសេសត្រូវសរសេរលេខឡានបន្ថែមនៅលើថ្មម៉ាបដែលកំពុងដឹកដើម្បីការពារករណីជ្រុះឬករណីបង្កផ្សេងផ្សេងដើម្បីងាយស្រួលស្វែងរកអន្តរាគមន៍លោកអភិបាលរងបានជំរុញឲ្យមន្ត្រីអង្គភាពអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធត្រូវបន្តចុះត្រួតពិនិត្យជាប់ជាប្រចាំក្នុងការដឹកជញ្ជូនថ្មក្នុងករណីពិនិត្យឃើញថារថយន្តណានៅតែអនុវត្តខុសលក្ខណៈបច្ចេកទេសត្រូវចាត់វិធានការតាមផ្លូវច្បាប់ដោយស្នើសុំដីកាពីអัยការអមស្រាដំបងខេត្តខាត់ទុករថយន្តនិងវត្ថុតាងហើយពិន័យអន្តរការតែម្ដងវិធានការក្តៅនេះបន្ទាប់ពីក្រុមហ៊ុនដឹកជញ្ជូនថ្មម៉ាបរអិលពីលើរថយន្តក្នុងភូមិសាសខេត្តក្រចេះចំនួន4ករណីបណ្ដាលឲ្យខូចខាតម៉ូតូកង់3ដែលកំពុងតែបើកបរតាមផ្លូវជីវិតនិងរងរបួសមនុស្សព្រមទាំងខូចខាតផ្លូវសាធារណៈជាហោហែគាត់ខ្លួនក្រុមក្មេងទំនើង17នាក់ក្រោយបង្កហិង្សាវាយគ្នានៅទីសាធារណៈលោកជារតនៈនាយការិយាល័យអន្តរាគមន៍និងតម្រួតបទបញ្ជានៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានឲ្យដឹងថាកម្លាំងរបស់លោកបានឃាត់ខ្លួនក្រុមក្មេងទំនើង2ក្រុមមានគ្នាចំនួន17នាក់ដែលបានធ្វើសកម្មភាពដេញវាយគ្នាកណ្ដាលក្រុងសៀមរាបកាលពីថ្ងៃទី31ខែសីហាម្សិលមិញហេតុការណ៍នេះបានកើតឡើងនៅក្បែរស្ថានីយ៍ប្រេងអន្តរជាតិកាតិចនៅភូមិតាផុលសង្កាត់ស្វាយដង្គំក្រុងសៀមរាបសមត្ថកិច្ចបានបញ្ជូនក្រុមជនសង្ស័យនិងវត្ថុតាងធ្វើការិយាល័យព្រហ្មទណ្ឌកម្រិតស្រាលដើម្បីអនុវត្តបន្តនាំគ្នាទៅបែជូក្នុងវត្តលិចទូកលងស្លាប់សិស្សសាលា2នាក់ខណៈ5នាក់ទៀតចេះហែលទឹករួចពីជីវិតក្មេងប្រុស2នាក់បានលងទឹកស្លាប់ក្រោយនាំគ្នាជិះទូកទៅបេះផ្លែជូកនៅបរិវេណស្រះទឹកក្នុងវត្តចំណែក5នាក់ទៀតចេះហែលទឹកបានហែលមុខមាត់ស្រះរួចផុតពីគ្រោះថ្នាក់ករណីលងទឹកស្លាប់នេះកើតឡើងកាលពីថ្ងៃទី31ខែសីហាម្សិលមិញហេតុការណ៍នេះបានកើតឡើងត្រង់ចំណុចស្រះទឹកក្នុងវត្តបារាយស្ថិតនៅភូមិស្វាយជ្រុំសង្កាត់បារាយក្រុងដូនកែវខេត្តតាកែវក្មេងសិស្សសាលាទាំង2នាក់មានឈ្មោះកេតរតនាអាយុ14ឆ្នាំឈ្មោះកូតដាវីនអាយុ13ឆ្នាំមុនពេលកើតហេតុគេឃើញមានក្មេងប្រុសសិស្សសាលាចំនួន7នាក់បាននាំគ្នាទៅជិះទូកបាឡាស្មាច់របស់ព្រះសង្ឃដែលនៅក្នុងស្រះទឹកដើម្បីជិះទៅបេះផ្លែឈូកលុះដល់ទូកចេញទៅដល់កណ្ដាលស្រះពួកគេបានឈោងដៃបេះផ្លែឈូកធ្វើឲ្យទូកផ្អៀងនិងលិចនៅកណ្ដាលស្រះបណ្ដាលឲ្យសិស្សសាលា2នាក់លង់ទឹកស្លាប់ចំណែកសិស្សសាលា5នាក់ទៀតចេះហែលទឹកបានហែលមកដល់មាត់ច្រាំងរួចផុតពីសេចក្តីស្លាប់សូមអរគុណចំពោះការគាំទ្រហងមានព័ត៌មាន Flash News